បាទលោកអ្នកនាងជាទីមេត្រីបាទជួបជាមួយខ្ញុំបាទហៃជីណានៅថ្ងៃនេះខ្ញុំបាទមានសេចក្តីរាយការណ៍ដូចជាការធ្វើអត្ថាធិប្បាយខ្លះជុំវិញនឹងដំណើរវិវត្តថ្មីថ្មីនៃសន្តិភាពនយោបាយនៅកម្ពុជាពិសេសខ្ញុំអាចធ្វើថាបច្ចុប្បន្នភាពក្នុងរយៈពេលដើមសប្តាហ៍នេះទីចុះពីព្រោះនៅក្នុងប្រមាណថ្ងៃមុននេះដែលយើងអាចរាប់ចាប់ពីថ្ងៃទី5អត់15ខែមិថុនាដល់ថ្ងៃទី17ខែមិថុនានេះវាមានការវិវត្តនៅរឿងរ៉ាវចុងក្រោយចឹងខ្ញុំធ្វើការអាចថាជាធ្វើការសង្ខេបនៅអ្វីជាបច្ចុប្បន្នភាពបន្តិចរឿងរ៉ាវចុងក្រោយរបស់កម្ពុជាគឺទី1គឺតាក់ទងទៅនឹងបញ្ហាតាក់ទងទៅនឹងការឃោសនារបស់ហៅថាប្រព័ន្ធឃោសនាពីក្រៅប្រទេសហើយបានយករូបថ្នាក់ដឹកនាំជាតិឃើញថារូបសម្ដេចនាយោអតីតនាយរដ្ឋមន្ត្រីហើយបច្ចុប្បន្នសម្ដេចក៏ជាប្រធានប្រសិទ្ធភាពថ្ងៃនេះខ្ញុំរំលឹកអំពីរឿងប្រជាជននតិជោអញ្ចឹងអាស៊ីសេរីឃើញបានចេញឬរឿងគឺបានធ្វើការយករូបសម្ដេចនាយោហើយដាក់រូបសម្ដេចហើយបានគូររូបឆ្លុកបងប្អូនជំនុំជិតដឹងថាការគូររូបឆ្លុកគឺការពីកសែតជំនាន់សម័យមុនសម័យសង្គមរាស្ត្រនិយមក៏មានគូដែរកសែតរបស់លោកសង្ឃុកឆាញ់កសែតរបស់អ្នកនយោបាយយើងជំនាន់នោះគឺថានៅពេលដែលកសែតនោះដែលសរសេរពីសង្គមរាស្ត្រនិយមគឺបានគូររូបឆ្លុករូបមេរនាំតែម្ដងពិសេសកាលនោះគឺមានគូររូបសម្ដេចព្រះបរមរតនកោដ្ឋប៉ុន្តែខ្ញុំងាកត្រឡប់មករឿងអាស៊ីសេរីវិញគេមានចេតនារបស់គេគឺគេបានសរសេរនៅក្នុងរូបរបស់គេមួយគឺសរសេររូបឆ្លុករបស់សម្ដេចនាយោព្រែកជីកភ្នំនាយោបានតែគេភ្ជាប់រូបសម្ដេចនាយោជាមួយរូបព្រែកជីកភ្នំនាយោអញ្ចឹងគេបានដាក់អំពីរឿងរ៉ាវហ្នឹងគឺជាការចាប់ផ្ដើមគេរុញថាព្រែកជីកភ្នំនាយោគឺជាគម្រោងគឺមានអត្ថប្រយោជន៍បើគេចង់និយាយពីរូបផលប្រយោជន៍នៃគម្រោងព្រែកជីកភ្នំនាយោធ្វើដើម្បីផលប្រយោជន៍ជាតិឬក៏ផលប្រយោជន៍របស់តកូលហ៊ុននេះជាដើមអញ្ចឹងអញ្ចឹងគេបានយកអាហ្នឹងមកច្បិចដើម្បីបង្ហាញទៅមហាជនឲ្យមានការណាយល់ច្រឡំតាមពិតប្រជិកភ្នំនាយោមិនមែនជាគម្រោងរបស់សម្ដេចនាយោហ៊ុនសែនឬគ្រប់គ្រួសារគាត់ទេវាជាគម្រោងរបស់ជាតិគាត់ថាពេលនេះគាត់ជានាយករដ្ឋមន្ត្រីកន្លងទៅការគាត់នៅកាន់នាយករដ្ឋមន្ត្រីមុនសម្ដេចធិបតីហ្នឹងគឺគាត់បានគិតគូររឿងហ្នឹងរួចអត់ទៅហើយដែលបានបន្តមកសម្ដេចធិបតីហ្នឹងអញ្ចឹងរឿងទាំងអស់នេះវាជារឿងរ៉ាវមួយដែលគួរឲ្យណាគួរឲ្យសោកស្ដាយណាស់ដែលបុគ្គលមួយចំនួនជាប្រព័ន្ធឃោសនាបរទេសហើយត្រូវបានយករឿងរ៉ាវទាំងអស់នេះមកភ្ជាប់ទៅជារឿងកំ pl ែងមួយហើយជាការប្រមាថមួយមកលើសម្ដេចនាយោនិងគ្រួសារសម្ដេចដែលជាការមើលឃើញពីសិលធម៌មួយដែលវាអន់ថយមែនតើហើយគ្មានប្រទេសណាគេអាចធ្វើដូចកសែតមួយនឹងទេគឺអាស៊ីសេរីដែលជាប្រព័ន្ធឃោសនាបរទេសហើយគេគិតថាការធ្វើរបស់គេនឹងគឺបំណងគេចង់បានប្រយោជន៍មួយគឺគេចង់កំឲ្យគម្រោងនឹងបានជោគជ័យពីពួកគេដឹងថាគម្រោងនឹងវាជាផលប្រយោជន៍ជាតិរបស់កម្ពុជាបាត់ហើយហើយអាអ្នកទៅសេអាអ្នកនិយាយនឹងគឺនៅសិតតែខ្មែរគ្នាឯងខ្មែរនៅក្នុងស្រុកប៉ុន្តែគាត់នៅភៀសខ្លួនទៅនៅក្រៅប្រទេសទេនៅអាមេរិកហើយនិយាយពីវិស័យអាស៊ីសេរីពីក្រៅប្រទេសមកតាមប្រព័ន្ធឃោសនាអញ្ចឹងទៅតាមប្រព័ន្ធសង្គម Facebook ឬក៏ online អញ្ចឹងចេតនារបស់គេគឺចង់រំលឹកពីរឿងសម្ដេចឯកជោនិងគ្រូសាស្ត្រសម្ដេចអំពីប្រជិកភ្នំឯកជោប៉ុន្តែផ្ទុយទៅវិញប្រជិកភ្នំឯកជោមិនមែនជាគម្រោងសម្រាប់បម្រើផលប្រយោជន៍តកូលហ៊ុននោះទេគឺជាគម្រោងដែលប្រោសប្រាសហៅថាគំនិតពុយប្រាំដោយខ្មែរដោយជនជាតិខ្មែរ
ដោយរដ្ឋាភិបាលទាំងមូលបានន័យថាមិនមែនជាគម្រោងផលប្រយោជន៍តែគ្រួសារគាត់ទេគឺផលប្រយោជន៍ដើម្បីសង្គមជាតិផលប្រយោជន៍ជាតិអញ្ចឹងអានេះគេចង់យកមកដើម្បីឲ្យមានការភ័ន្តច្រឡំទៅលើសាធារណមតិទៅលើបងប្អូនជនជាតិប៉ុន្តែបងប្អូនប្រជាប្រកម្មជាពន្យល់ច្បាស់ហើយខ្ញុំយល់ថាអញ្ចឹងពីព្រោះរឿងនេះមិនមែនជារឿងសម្រាប់កម្ពុជាមួយទេគឺជារឿងផលប្រយោជន៍ជាតិទាំងអស់គ្នាអញ្ចឹងប្រព័ន្ធឃោសនាបតីគេចាប់ផ្ដើមវាយអស់ពីរឿងចិនថាប្រជាជនបម្រើផលប្រយោជន៍យោធារបស់ចិនគេនិយាយអំពីពាក់ព័ន្ធផលប្រយោជន៍ជាតិដែរឬអត់ឬក៏ផលប្រយោជន៍តែសម្រាប់គ្រួសារសម្ដេចជោប្រជាជនភ្នំហ្នឹងវាទៅជារឿងផ្សេងមួយទៀតអញ្ចឹងអញ្ចឹងវាជារឿងមួយក៏អស់សំណោចដែរប្រព័ន្ធឃោសនាដែលក្រមការឲ្យជំនួយពីអាមេរិកហ្នឹងគឺនៅតែបន្តទោះបីជាខ្ញុំនិយាយកន្លងទៅថាទោះបីជារដ្ឋមន្ត្រីការទូតអាមេរិកបានជួបសម្ដេចជោហ៊ុនសែនកន្លងទៅក៏ដោយក៏មិនដែរជានយោបាយរបស់អាមេរិកគឺនៅតែមិនបដូរទេគឺនៅដែរបានន័យថាការប្រះប្រាស់យុទ្ធសាស្ត្ររបស់គេគឺដើម្បីគឺចង់ឲ្យប្រទេសដែលគេមិនពេញចិត្តហ្នឹងហើយគឺគេត្រូវតែរកវិធីគ្រប់បែបយ៉ាងអញ្ចឹងដោយការធ្វើរដ្ឋប្រហារបកូណានៅថ្ងៃទី18មីនា1970គេបានកាត់រូបឆ្លុកដូចគ្នាដាក់រូបសម្ដេចព្រះបរមរតនកោដ្ឋប្រឹងខ្ញុំគ្មានរូបប៉ុន្តែអ្វីដែលជាឯកសារបាននិយាយគឺគេបានគូររូបហើយមានអិសរាជនយោបាយខ្លះបានខ្ញុំជួបសភាគឺលោកថាបានគូររូបឆ្លុកសម្ដេចព្រះបរមរតនកោដ្ឋសម្ដេចនរោត្តមសីហនុសង្គមរាស្ត្រនិយមដាក់រូបសម្ដេចគូឲ្យស្អប់ខ្ពើមបានជាការប្រមាថទៅលើមានរំដោះមួយអញ្ចឹងគេបានធ្វើរីអស់ហើយរឿងអស់ហ្នឹងអញ្ចឹងគេបន្តអាសកម្មភាពគេហ្នឹងអញ្ចឹងរូបសម្ដេចព្រះបរមរតនកោដ្ឋក៏ឡងទៅដែលការទូសវត្តមុនគេបានធ្វើទូសវត្តឆ្នាំ1960គេបានធ្វើដូចគ្នាដូចពេលដែលគេគូររូបសម្ដេចតេជោហ៊ុនសែនអញ្ចឹងគេគូររូបសម្ដេចព្រះបរមរតនកោដ្ឋដាក់រូបសិតកាត់ដីឲ្យយកកង់ផ្ដាល់មូលដ្ឋានតបឬក៏ផ្ដាច់ការគ្មានសេរីភាពគេកាត់រូបទៅដូចគ្នាអញ្ចឹងគេធ្វើអញ្ចឹងអញ្ចឹងអាស៊ីសេរីនឹងអាប្រព័ន្ធឃោសនាបោះទេគេប្រើអញ្ចឹងដូចគ្នាអញ្ចឹងរូបមុនគឺរូបមុនដដែលអញ្ចឹងខ្ញុំគាត់នៅចង់រំលឹកជូនថាអ្វីដែលពួកគេបានធ្វើគេបានគិតគូរអំពីនយោបាយរបស់គេភូមិសាស្ត្រនយោបាយរបស់គេគេចង់ឲ្យខ្មែរហ្នឹងត្រូវអនុបគេมันអាចអ្នកឯងត្រូវចាប់គ្រប់តែមិត្តទេប៉ុន្តែកម្មយើងជាជំហរនយោបាយការបរទេសរបស់យើងគឺយើងនៅតែប្រកាន់ជំហរអព្យាក្រឹតដដែលហើយអព្យាក្រឹតហ្នឹងមិនមែនអព្យាក្រឹតលំអៀងទេអព្យាក្រឹតប្រទេសណាក៏មានអព្យាក្រឹតភាពដែរប៉ុន្តែវាគ្រាន់តែវាពាក់ព័ន្ធទៅនឹងតំណែងភ្ជាប់ទៅផលប្រយោជន៍អញ្ចឹងនៅក្នុងពេលនេះខ្ញុំចង់រំលឹកបន្តិចអំពីការលើកឡើងអំពីប្រព័ន្ធឃោសនាអាស៊ីសេរីអាស៊ីសេរីគេបានធ្វើច្រើនណាស់អញ្ចឹងត្រឡប់មកវិញខ្ញុំចង់ងាកមកពីរឿងរ៉ាវមួយទៀតគឺជុំវិញការពីថ្ងៃ16បាទខែមិថុនាហ្នឹងក្រសួងការងារនិងបរិមាណវិជ្ជាជីវៈបានចេញសេចក្តីថ្លែងការណ៍មួយគឺបដិសេធការចុះផ្សាយរបស់កាសែតមិនថាកាសែតទេវាសុអាស៊ីសេរីដដែលហើយដូចខ្ញុំនិយាយអញ្ចឹងកន្លងទៅគេបានដាក់ទិសដៅនៃការវាយប្រហារនៃការលាបពណ៌មកលើកម្ពុជាប៉ុន្តែវាយមេរងនាំរដ្ឋាភិបាលមិនទៅមិនដួលគេប្រើប្រាស់ក្រុមប្រឆាំងក្រុម NGO ឲ្យមករាយការណ៍អាក្រក់ពីយើងហើយគេធ្វើលបាយការណ៍ថ្មីមួយដើម្បីមកគៀបសង្កត់លើកម្ពុជាប៉ុន្តែវាទៅមិនរួចគេចាត់ទុកថាសិទ្ធិមនុស្សប្រជាធិបតេយ្យជាដើមប៉ុន្តែរឿងនេះឥឡូវនេះគេចាប់ដើមមកងាកមករដ្ឋមន្ត្រីក្រសួងការងារទៀតអាយដមហេស៊ូអញ្ចឹងមកដាក់ថាការថាសេណារីយ៉ូណាអីតកតងទៅនឹងនាំពលករណាយកលុយពីកម្មពលករដែលធ្វើការនៅក្រៅប្រទេសជាការចោតប្រកាន់មួយដែរមិនអាចទទួលយកបានហើយមិនត្រឹមតែប៉ុណ្ណោះក
ក្រសួងការងារក៏បានចាត់ទុកការផ្សាយនេះគឺជាការមូលបង្កាច់មកលើឯកឧត្តមហេងសួរនិងថ្នាក់នំដូចជាមានថ្នាក់នំ6រូបដែលសិតតាជាអគ្គនាយករដ្ឋបាលអរញ្ញវត្ថុនិងអគ្គនាយកការងារជាអគ្គនាយករងទៅទៀតមានក្នុងការផ្សាយរបស់គេប៉ុន្តែសួរទៅវិញថាគេចាត់ទុកថាជាប្រភពនៃគេបានពីក្រសួងការងារនិងរដ្ឋាភិបាលជីវៈដែលបានគេយកមកផ្សាយគេថាប្រភពចេញពីអគ្គនាយកដ្ឋាននៃការងារដែលធ្វើការជាមួយពលករប៉ុន្តែខ្ញុំសួរទៅវិញអ្នកឯងបានចោទប្រកាន់បែបហ្នឹងថាតើមន្ត្រីដែលធ្វើការហូបបាយរបស់រដ្ឋក្នុងសន្តិភាពប្រយោជន៍ខ្លួនឯងសោះរឿងអីគេមិនល្ងង់ដល់ថ្នាក់គេទៅវាយឆ្នាំងបាយឯងទៅចោទទៅប្រាប់ពួកអស់លោកទៅទេហើយពួកអស់លោកមិនបាច់អីខ្ញុំនិយាយច្រើនខ្ញុំនិយាយហ្នឹងទៅហើយក្រសួងការងារក៏បានថ្លែងការណ៍ក៏ចោទប្រកាន់ឲ្យមានការបំភ្លឺឡើងវិញប៉ុន្តែខ្ញុំសូមទោសទៅជំរាបទៅឯកឧត្តមថាគេមិនឆ្លើយតបឯកឧត្តមអាស៊ីសេរីគឺ Cambodia League គេមិនឆ្លើយតបទេពីព្រោះវាជាប្រព័ន្ធឃោសនារបស់អាមេរិកព្រោះអាមេរិកដាក់ទិសដៅដូចខ្ញុំនិយាយមុនហ្នឹងគឺថាគេដាក់ទិសដៅដើម្បីឲ្យវិធីសាស្ត្រដើម្បីព្រួលរំលំតាមរូបភាពផ្សេងៗនៃការលាបពណ៌លាបពណ៌យើងឲ្យคล้ายជាជំងឺឬក៏ឲ្យរ៉ាំរ៉ៃឲ្យជ្រេះស៊ីដៃតែហ្នឹងអញ្ចឹងបានអាឃោសនាការឃោសនារបស់ប្រព័ន្ធឃោសនាបរទេសគេមានចរិតរបស់វាចឹងអញ្ចឹងរឿងតាក់ទងរឿងក្រសួងការងារនេះតែប្រភពឯណានៅមន្ត្រីជាន់ខ្ពស់នៅអគ្គនាយកដ្ឋានការងារតើមន្ត្រីណាហ៊ាននិយាយពាក្យហ្នឹងទៅប្រាប់ពួកអស់លោកមានពួកអស់លោកជាអ្នកបដិទ្ធទេពីពួកអស់លោកនោះមិនដែលដែលមើលឃើញអ្វីដែលជាផលប្រយោជន៍របស់រដ្ឋាភិបាលទេហើយអ្នកនិយាយហ្នឹងក៏សិតតែខ្មែរទៀតខ្ញុំដឹងអាចទៅសេអត្តបទអាស៊ីសេរីហ្នឹងតែអ្នកនិយាយអាស៊ីសេរីក៏សិតតែខ្មែរដែរប៉ុន្តែសូមកុំឲ្យយកផលប្រយោជន៍ខ្មែរដើម្បីរឿងប្រាក់ខែអស់លោកហើយបើអញ្ចឹងទៅនៅក្រៅប្រទេសរហូតទៅមកចូលស្រុកទេហើយរដ្ឋាភិបាលត្រូវតែពិនិត្យមើលដែរពួកក្រុមជ្រុលនិយមណាដែលហ៊ានណាលៀបពណ៌កម្ពុជាទៅលើរដ្ឋាភិបាលទៅលើថ្នាក់ដឹកនាំត្រូវតែមានការពិនិត្យមើលឲ្យបានច្បាស់ដើម្បីយើងអាចដល់ទេធីតាមច្បាប់ពីព្រោះមិនមែនអានេះជាចរិតកសែតអ្នកព័ត៌មានណាបើជាប្រព័ន្ធឃោសនាព័ត៌មានដែលមានវិជ្ជាជីវៈត្រឹមត្រូវគេផ្សាយហើយខ្ញុំឃើញហើយការផ្សាយរបស់អស់លោកប៉ុន្តែយើងត្រូវផ្សាយឲ្យមានតុល្យភាពនៃដំណឹងរបស់អស់លោកអានេះជាបញ្ហាមួយដែរគេចង់ឲ្យយើងណាប្រេសឆាគេចង់វាយមន្ត្រីរដ្ឋាភិបាលឲ្យបាក់ស្លាបម្ខាងដើម្បីគេស្រួលវាយស្លាបម្ខាងទៀតប៉ុន្តែអ្នកឯងវាយមិនដួលទេដោយសារអ្វីដែលអ្នកឯងទៅសេហ្នឹងគឺអ្នកឯងបាននិយាយអំពីតែរឿងខ្មៅងងឹតដែលវាផ្ទុយពីការពិតរបស់កម្ពុជាអញ្ចឹងក្រសួងការងារក៏បានបកស្រាយទៅក៏បានចោទថាការផ្សាយនេះគឺជាទង្វើដែលគ្មានវិជ្ជាជីវៈនិងគ្មានក្រមសីលធម៌ព័ត៌មាននិងគ្មានការទទួលខុសត្រូវនឹងមិនមែនជាការនិយាយឬក៏ការមួបង្កាច់លើកទី1ទេវាច្រើនដងមកហើយហើយអាយដមខ្លះនៅក្នុងក្រសួងមិនដឹងអីផងហ្នឹងទៅលៀបពណ៌គាត់សិតអីណាណៃហើយទាំងរដ្ឋមន្ត្រីហ្នឹងក៏គាត់មិនដឹងអីផងហ្នឹងរដ្ឋមន្ត្រីក្រសួងការងារគាត់ទៅធ្វើការងារឥឡូវមានកាំងពិព័រណ៍ការងារនៅទីវេទនៅកោះពេជ្ររយៈពេលមួយថ្ងៃគឺជាពិព័រណ៍ដ៏ធំមួយរបស់ក្រសួងការងារដែលគេជាការរៀបចំមួយឲ្យមានការចូលរួមពីគ្រប់មជ្ឈដ្ឋានហើយបណ្ដុះកូនខ្មែរឲ្យចេះណាណាយល់ពីការងារស្អីទៅអាធីវេតស្អីទៅពីរៀនចេះពីជំនាញវិជ្ជាជីវៈហ្នឹងដើម្បីយើងបានផលប្រយោជន៍ហើយមានការងារធ្វើរដ្ឋាភិបាលកំពុងពួតដៃពួតជើងរចនាសម្ព័ន្ធក្រមកំពុងធ្វើកិច្ចការងារហ្នឹងហើយអាពួកឯងផ្សេងនៅក្រៅប្រទេសមកសុំផ្លុំផ្សេងពីកម្ពុជាបំបីបំបាក់រឿងការធ្វើកិច្ចការងាររបស់មន្ត្រីរដ្ឋាភិបាលហើយក្រសួងការងារនិងប្រព័ន្ធវិជ្ជាជីវៈក៏បានឆ្លើយតបហើយមានការផ្សាយបកទៅវិញដែរប៉ុន្តែអ្វីដែលជាផលប្រយោជន៍នៅកម្ពុជានៅពេលនេះมันអាចទាន់តែឯងនិយាយបំផ្លើសបំពុលប៉ុណ្ណឹងគឺធ្វើឲ្យរដ្ឋាភិបាលឬក៏ក្រសួងការងារហ្នឹងធ
លាក់ទឹកឯងអាចទៅរួចដូច្នេះរចនាសម្ព័ន្ធនៃការគ្រប់គ្រងរដ្ឋាភិបាលដូចជាក្រសួងការងារដែលជាសេនាធិការរដ្ឋាភិបាលគេមានយន្តការច្បាស់លាស់ណាស់ក្នុងការដឹកនាំធ្វើការអញ្ចឹងបើអគ្គនាយកដ្ឋានការងារមិនធ្វើការងារជាមួយពលករធ្វើការងារមួយណាហើយការនិយាយរបស់ពួកអស់លោកយកមក quote សម្ដីខ្ញុំឃើញសិតតែមិនចេញឈ្មោះមន្ត្រីដែលមិនចេញឈ្មោះមន្ត្រីណាមិនហ៊ានចេញឈ្មោះហ្នឹងអានេះគឺជាគោលដៅនៃការលាបពណ៌មួយដល់ខ្មៅងងឹតសម្រាប់ក្រសួងការងារនឹងបណ្ដុះបណ្ដាលជីវៈតឡងទៅបានវាយលើរដ្ឋាភិបាលផ្សេងទៀតដែលខ្ញុំធ្លាប់ឃើញធ្លាប់ជួបហើយមានការនិយាយមកគឺថាខ្វះពីការពិតតែម្ដងអញ្ចឹងថាតើសហរដ្ឋអាមេរិកខ្លួនឯងបើប្រើប្រាស់វិធីសាស្ត្រស្មោកគ្រោកយកប្រព័ន្ធឃោសនាដើម្បីព្រួលរំលំប្រទេសតូចតាចបែបហ្នឹងគឺអ្នកឯងមិនអាចឆ្លើយជាមហាអំណាចទេចិនគេដាក់លុយដើម្បីរាប់អានមិត្តមិនមែនដូចឯងដាក់តែសិទ្ធិមនុស្សប្រជាធិបតេយ្យសេរីភាពទេហើយសុខខ្មែរអត់សេរីភាពហ្មងសេរីភាពមានពេញទីសម្រាប់មកគ្រប់និន្នាការនយោបាយប៉ុន្តែអ្វីដែលក្រុមអស់លោកអ្នកផ្សាយនោះមិនមែនជាគោលដៅសម្រាប់កសែតប្រព័ន្ធឃោសនាដែលឯករាជ្យដែលពិភពលោកគេឲ្យតម្លៃជាសកលបើទៅជាប្រព័ន្ធឃោសនាបម្រើបរទេសទៅវិញបម្រើនយោបាយរបស់អាមេរិកសុទ្ធសាធទៅវិញតើតើនេះគឺជាគេថាទស្សនវិជ្ជាពិតនៃយុទ្ធធរសម្រាប់ពិភពលោកទេបើប្រទេសតូចតាចអ្នកឯងប្រើប្រាស់ប្រព័ន្ធឃោសនាទៅវាយគេអញ្ចឹងហើយទៅចោតប្រកាន់គេអញ្ចឹងអានឹងសំណាងខ្ញុំចង់និយាយថាសំណាងប្រទេសកម្ពុជាមានសម្ដេចនេះចូលសម្ដេចធិបតីហើយមានសេនាធិការបោះលោកខ្លាំងខ្លាំងពិសេសក្រសួងការងារក៏មិនអន់ទេអៃដមហេសួរខ្លាំងដែរគាត់ច្បាស់ដែរអញ្ចឹងកុំយកអារូបភាពផ្សេងផ្សេងហើយយកអារឿងខ្លះមកលាយឡំជាមួយនឹងរឿងផ្ទាល់ខ្លួនសិតចោតប្រកាន់មន្ត្រីនឹងសិតតែមានបញ្ហាស្នេហាត្រីកោណនេះជាមួយគ្នាអីក្នុងវាអាក្រក់អាក្រីពេកអញ្ចឹងប្រព័ន្ធឃោសនាមួយដែលនិយាយរឿងរ៉ាវដែលអាក្រក់អាក្រីដែលវាស្មោកគ្រប់ពេកតើតើអ្នកឯងសំជានឹងប្រព័ន្ធឃោសនាបរទេសដែលគិតថាខ្លួនឯងជាឯករាជ្យទេវាគ្មានឯករាជ្យទេអ្នកឯងគឺជាប្រព័ន្ធឃោសនាដែលហៅថាជាដង្កូវសម្រាប់មកបំផ្លាញគេឯងពិសេសបំផ្លាញពិភពលោកបំផ្លាញប្រទេសតូចតាចហើយកម្ពុជាមិនមែនឲ្យអ្នកឯងបំផ្លាញបានទេអ្នកឯងទៅបំផ្លាញប្រទេសទូទៅតូចតាចផ្សេងទៀតទៅអ្នកឯងទៅវាយប្រទេសផ្សេងទៀតទៅអ្នកឯងមកវាយប្រទេសវៀតណាមអ្នកឯងទៅវាយប្រទេសថៃអ្នកឯងទៅវាយប្រទេសភូមាឬម៉ាឡេស៊ីទៀតទៅអ្នកឯងធ្វើទៅបើឯងគិតថាប្រព័ន្ធឃោសនាអ្នកឯងគឺជាអាវុធមួយអ្នកឯងធ្វើបានគ្រប់យ៉ាងហើយបំរើផងយ៉ាងអាមេរិកដោយព្រោះរំលំគេដោយមិនដឹងខ្លួនអញ្ចឹងបានថានេះគឺជារឿងអយុត្តិធម៌មួយសម្រាប់កម្ពុជាមួយដែរអញ្ចឹងអ្វីដែលរដ្ឋាភិបាលបានធ្វើនៅពេលនេះគឺបើកចំហឲ្យឃើញដែររឿងតួលេខពលករប្រមាណហ្នឹងគេមានក្នុងរបាយការណ៍ទាំងអស់ហើយកិច្ចសហប្រតិបត្តិការជាមួយប្រទេសណាខ្លះយើងមាន MOU ជាមួយបណ្ដាប្រទេសដើម្បីយើងជិះរើសនាំពលករទៅគឺអាហ្នឹងមិនមែនគេហៅនេះគេថាកម្មសិក្សាការីទៅគឺដែលមានជំនាញវិជ្ជាជីវៈត្រឹមត្រូវទៅធ្វើការនៅតាមរោងចក្រសហគ្រាសហើយមកវិញវាប្រយោជន៍ជួយជាតិគឺមានការងារធ្វើមកដល់ជួយស្រុកខ្មែរបានប្រាក់ចំណូលហើយឥឡូវអ្នកខ្លះគឺថាមកបានធ្វើការងារក្នុងស្រុកខ្មែរទៀតអញ្ចឹងជាចំណុចមួយដែលខ្ញុំចង់បញ្ជាក់ថាការលាបពណ៌និងការវាបរាជរបស់ក្រមជ្រុលនិយមនៅកៅប្រទេសតាមរយៈប្រព័ន្ធឃោសនាគឺជារឿងមួយដដែលទេហើយវាអត់សាមញ្ញសម្រាប់កម្ពុជាទេហើយបើសិនជាយើងមិនបាននិយាយឆ្លើយតបទៅវិញគេថាយើងនឹងអញ្ចឹងមែនអញ្ចឹងសូមអោយបងប្អូនជ្រុលជាតិពិនិត្យមើលទៅដើម្បីផលប្រយោជន៍គេគេហ៊ានធ្វើគ្រប់បែបយ៉ាងមហាអំណាចអញ្ចឹងកម្ពុជាដែលយើងសំណាងមានមេដឹកនាំខ្លាំងដូចសម្ដេចធិបតីសម្ដេចតេជោដែលយើងអាចណាទប់ទល់នឹងសភាពការអាក្រក់អាក្រក់មួយចំនួនដែលមកធ្វើបាបកម្ពុជាដែលមកផ្ដួលរំលំកម្ពុជាតាមរយៈរូបភាពនៃបដិវត្តន៍អានេះគេហៅបដិវត្តន៍ប្រព័ន្ធផ្សព្វផ្សាយខ្ញុំអាចថាបដិវត្តន៍ព័ត៌មានហ្នឹងអញ្ចឹងបានថាគេ affect news ហ្នឹងគេបង្កើតរឿងคล้ายៗមកដើម្បីផ្ដួលរំលំយើងដើម្បីមកឲ្យយើងហ្នឹងណាបាក់ស្បាតទៅតាមការផ្សាយរបស់គេអញ្ចឹងអ្នកឯងមិនអាចទេអញ្ចឹងបានថាតែទីនេះខ្ញុំចង់បញ្ជាក់ជូនថាអ្វីដែលផលប្រយោជន៍រដ្ឋាភិបាលធ្វើគឺបានគិតគូរយ៉ាងវែងឆ្ងាយហើយច្បាស់លាស់ហ
ហើយមាត់ឆ្លាតពិសេសយើងមានថ្នាក់ដឹកនាំជាន់ខ្ពស់របស់យើងគឺសម្តេចតេជោអតីតនាយករដ្ឋមន្ត្រីសម្តេចធិបតីគឺជាមេដឹកនាំដែលខ្លាំងពូកែបើមិនអញ្ចឹងទេគ្រប់គ្រងអត់បានទេព្រោះសត្រូវជុំទឹះសត្រូវគឺសត្វមហាអំណាចខ្លាំងខ្លាំងដែលមកប្រឈមមុខជាមួយកម្ពុជាហើយរឿងប្រេជីងហ្វ្នុននេះខ្ញុំនិយាយមុននឹងដែលវគ្គមុននឹងគឺវាពាក់ព័ន្ធទៅនឹងយករូបធ្លុកសម្តេចចូលទៅគូសត្វផលប្រយោជន៍ប្រេជីងហ្វ្នុនសម្រាប់តកូលសម្តេចឬក៏សម្រាប់ផលប្រយោជន៍ជាតិគេយកអានឹងដើម្បីឲ្យមានការបែងចែកវណ្ណៈនៃការគិតគូររឿងប្រទេសជាតិតើរឿងធ្វើប្រេជីងនេះដើម្បីសម្រាប់ជាតិពិតប្រាកដឬយ៉ាងម៉េចអានឹងគឺជាចេតនារបស់គេគេបានវាស់គេបានដាក់ព្រំដែនមួយសម្រាប់ឲ្យយើងក្លាយជាជនក្នុងគ្រួបាត់ទៅហើយហើយទន្ទឹមនឹងយើងធ្វើហ្នឹងគឺផលប្រយោជន៍ជាតិរបស់មេដឹកនាំជាតិជាខ្មែរមិនមែនប្រទេសណាមកប្រជាយើងធ្វើបានទេអញ្ចឹងខ្ញុំងាកមកវិញជាចុងក្រោយខ្ញុំថាការលាបពណ៌ណាដោយដែលកើតឡើងពីប្រព័ន្ធឃោសនាបរទេសគឺជារឿងខ្លាំងខ្លាយពិសេសប្រព័ន្ធឃោសនាអាស៊ីសេរី Cambodia Daily គឺជាប្រព័ន្ធឃោសនាខ្លាំងខ្លាយគ្មានមូលដ្ឋានពិតប្រាកដហើយធ្វើបម្រើផលប្រយោជន៍នយោបាយរបស់គេដែលគេបញ្ជាពីក្រោយខ្លួនពីក្រោយខ្នងហើយផ្ទុយទៅវិញចុងបញ្ចប់ពួកគេនឹងខ្លាយជាអ្នកបម្រើបរទេសដោយមិនដឹងខ្លួនពិសេសអាចនឹងមានជោគវាសនាដោយក្រុមសំសេរីក្រុមតន្ត្រីក្បត់ជាតិហ្នឹងគឺថាគេនឹងមានជោគវាសនាដូចបែបហ្នឹងបើសិនគេនៅប្រើប្រាស់ខ្លួនរបស់គេលោកឡំជាមួយនឹងមេដឹកនាំនយោបាយបរទេសនិយមអាហ្នឹងវាអាចនឹងមានជោគវាសនាដូចគេអញ្ចឹងនឹងអាចថាតាមនឹងទៅអាហ្នឹងជោគវាសនាប៉ុន្តែកម្ពុជាមកនេះមិនត្រូវការពួកអ្នកឯងដើម្បីមកបំផ្លាញមកកំទេចកម្ពុជាបានទេមិនអាចមកលាបពណ៌មកអាចមកញុះញង់ឬក៏អ្នកឯងប្រើវិធីសាស្ត្រស្មុគព្រៃផ្សេងមកធ្វើបាបកម្ពុជាបានទេព្រោះយើងមានមេដឹកនាំដ៏រឹងមាំមួយដែលយើងអាចការពារអធិបតេយ្យជាតិរបស់ខ្លួនបាន Daily Khmer ដំណឹងឈ្មោះទៅវឌ្ឍនភាព